បងប្អូនមកគ្នាបាទថ្ងៃនេះចេញបន្ត comment បងប្រុសណាដែលគាត់បាន comment សួរថាអឺបងពេលតប chat ភ្ញៀវបងនិយាយជាសំឡេងឬក៏សរសេរជាអក្សរបានបងបាទខ្ញុំសូមបញ្ជាក់បងប្អូនទាំងអស់គ្នាតែម្ដងទៅទាំងអ្នកមើលវីដេអូឬក៏អ្នកធ្លាប់ chat ចូល page គាត់អឺបើអ្នក chat ចូល page គាត់ដឹងហើយបងប្អូនជាទូទៅ page យើងមាន3 page មាន VC Drone Shop, VC VIP Store ក៏ដូចជា VC Toy Shop ជាទូទៅយើង chat ជាសំឡេងសុទ្ធតែម្ដងបងប្អូនទាំងគ្នាបាទភាគរយតិចមែនទែនបងប្អូនភាគរយតិចមែនទែនដែលយើងសរសេរអក្សរតមួយបងប្អូនណាអឺករណីដែលយើងសរសេរអក្សរយើងករណីយើងរវល់អីចឹងទៅយើងអត់នេះយើងសរសេរអក្សរវិញបងប្អូនទាំងគ្នាបាទតែសរសេរអក្សរដូចខ្ញុំនិយាយចឹងគឺសរសេរតិចតួចខ្លាំងមែនទែនពេលច្រើនខ្ញុំនិយាយឲ្យបងប្អូនស្ដាប់សំឡេងឲ្យបងប្អូនសង្កល់សំឡេងទៅ3 page ហ្នឹងគឺសំឡេងខុសគ្នាទាំង3 page បងប្អូនទាំងគ្នាបាទដោយសារយើងកាន់ម្នាក់20ម្នាក់20ដោយសារក្រុមការងារយើង3នាក់ដើម្បីឲ្យបងប្អូនទាំងគ្នា chat មកកុំឲ្យថា chat មក page នេះស្ទះបងប្អូនអាច chat ទៅ page វាទៅដើម្បីគាត់ជួយតបបាទព្រោះដោយសារភ្ញៀវ chat មកច្រើនខ្លាំងមែនទែនបាទបងប្អូនទាំងគ្នាត្រូវការនេះត្រូវការត្រង់ប្រភេទនេះបងប្អូនអាច screenshot ចូល page មកយើងមាន3 page ហ្នឹងអរគុណច្រើន bye bye.